នាព្រឹកថ្ងៃអង្គារ9រោចខែបឋមស័កឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី11ខែកក្កដាឆ្នាំ2023នេះសម្តេចក្រឡាហោមសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានខេត្តព្រៃវែងនិងបាត់ដំបងបានបន្តអញ្ជើញដឹកនាំយុទ្ធនាការឃោសនាបោះឆ្នោតនៅស្រុកពេរាំងស្រុកពោរៀងនិងក្រុងព្រៃវែងខេត្តព្រៃវែងI'm sorry.
អញ្ជើញមានប្រសាសន៍សំណេះសំណាលក្នុងឱកាសនោះសម្តេចក្រឡាហោមសោកខេងក្នុងនាមគណៈបកប្រជាជនកម្ពុជាដែលមានសម្តេចអគ្គមហាពញាចក្រិហេងសំរិនជាប្រធានកិត្តិយសនិងសម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែនជាប្រធាននិងជាបេក្ខជននាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំក្រុមការងារគណៈបកចោះមូលដ្ឋានព្រមទាំងសមាជិកសមាជិកានិងប្រជាពលរដ្ឋស្រុកក្រុងទាំង3ដែលមានភក្តីភាពជឿជាក់និងគាំទ្រគណៈបកប្រជាជនកម្ពុជាតាំងពីដើមរៀងមកទាំងបច្ចុប្បន្ននិងទៅអនាគតសម្តេចក្រឡាហោមក៏បានមានប្រសាសន៍ថ្លែងអំណរគុណប្រជាពលរដ្ឋទូទៅទោះបីជាមាននិន្នាការបែបណាក៏ដោយក៏ប៉ុន្តែមានគុលជំហរស្រឡាញ់សុខសន្តិភាពនិងបានចូលរួមគាំទ្រការដឹកនាំរាជរដ្ឋាភិបាលនីតិកាលទី6ពីឆ្នាំ2018ដល់ឆ្នាំ2023ដែលធ្វើឲ្យប្រទេសជាតិបន្តរក្សាបានសុខសន្តិភាពបូរណភាពទឹកដីអធិបតេយ្យភាពជាតិស្ថិរភាពនយោបាយការពាររបបប្រជានិយមធានាបានលំនឹងសេដ្ឋកិច្ចជាពិសេសគ្រប់គ្រងបាននិងបង្ការទប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ-19 ប្រកបដោយប្រសិទ្ធភាពសម្តេចក៏បានមានប្រសាសន៍ដោយសង្ខេបអំពីវឌ្ឍនភាពនៃការអភិវឌ្ឍក្នុងខេត្តព្រៃវែងនិយាយជារួមនិងដោយឡែកក្នុងស្រុកពីរៀងស្រុកពោរៀងនិងក្រុងព្រៃវែងទាំងលើវិស័យសេដ្ឋកិច្ចសង្គមជាពិសេសការអភិវឌ្ឍវិស័យហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវស្ពានសាលារៀនប្រព័ន្ធធារាសាស្ត្រជាពិសេសថ្មីៗនេះទៀតរាជរដ្ឋាភិបាលក៏ទើបនឹងបានបើកការដ្ឋានសាងសង់ស្ពាននិងផ្លូវលបឿនលឿនភ្នំពេញបាវិតដែលនឹងផ្តល់ផលប្រយោជន៍ដល់ការអភិវឌ្ឍក្រុងស្រុកទាំង3និងខេត្តព្រៃវែងទាំងមូលនៅឱកាសនោះដែរសម្តេចក្រឡាហោមក៏បានអំពាវនាវសមាជិកសមាជិកាអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាក្នុងក្រុងស្រុកទាំង3និយាយជារួមប្រជាប្រដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រៀមលក្ខណៈអញ្ជើញទៅបោះឆ្នោតនាថ្ងៃទី23ខែកក្កដាឆ្នាំ2023ដើម្បីគាំទ្រការអនុវត្តលទ្ធិប្រជាធិបតេយ្យដែលចាក់គ្រឹះយ៉ាងរឹងមាំនៅកម្ពុជាចាប់ពីឆ្នាំ1993ដូចមានចែងក្នុងរដ្ឋធម្មនុញ្ញនិងសូមបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានលេខរៀងទី18ដើម្បីបន្តការដឹកនាំមាតុភូមិកម្ពុជាឈ្មោះត្រកភាពរីកចម្រើនរុងរឿងនិងស៊ីវិល័យ។